បន្ទោហើយធ្វើឲ្យក្រឡាប់ទៅប៉ះរថយន្តរបស់គេហើយគាត់ភ័យក៏បានរត់ចោលរមាក់ម៉ូតូរបស់គាត់ចា៎បរមម្នាក់គឺស្រវឹងខ្លាំងពេកវាក់អឺនឹងរថយន្តមួយគ្រឿងគឺបើកាត់មុខបានចាប់ហ្វ្រាំងបដាលឲ្យក្រឡាប់រមាក់ម៉ូតូប៉ះរថយន្តគេចា៎ហើយគាត់នឹងភ័យពេកក៏បានរត់ចោលរមាក់ម៉ូតូកាលពីវេលាម៉ោង ចាបន្តចូលរឿងទៀតគឺរថយន្តកង់តឺន័រគឺបុកពីក្រោយម៉ូតូកង់3បះកង់ម៉ូតូឡើងលើរថយន្តកង់តឺន័របើកបរពីក្រោយម៉ូតូកង់3ពេញទំហឹងបណ្ដាលឲ្យម៉ូតូអូកង់3បះចាបះកង់ឡើងទៅលើដូចចង្អុលមេឃរីឯរថយន្តបង្ករត់គេចបាត់ស្រមោលកាត់ឡើងនៅវេលាម៉ោង10យប់ថ្ងៃទី16ខែមីនានៅមុខខូវក្លឹបចំណុចច្រមុះជ្រូកក្បាលថ្នល់តាមផ្លូវលេខ271សង្កាត់ផ្សារដើមស្កើខណ្ឌចំការមុនប្រពន្ធព័ត៌មានពីអ្នកបើករថយន្